ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតតំណាងដល់ខ្ពង់ខ្ពស់របស់សំណាចអគ្គមហាសេនាបតីដែលជួហ៊ុនសែននាយករដ្ឋមន្ត្រីនិងសំណាចកតេប្របណ្ឌិតប៊ុនរ៉ានីហ៊ុនសែនថ្លែងក្នុងពិធីសម្ពោធសមិទ្ធផលនានាក្នុងវត្តបូរាណនេះហើយវត្តប្រាសាទនាងខ្មៅស្ថិតនៅក្នុងភូមិចាឃុំរវាងស្រុកសំរោងខេត្តតាកែវថ្ងៃទី10ខែធ្នូឆ្នាំ2022សូមសម្ដែងនៅមោទនភាពចំពោះការកើតឡើងនៅសមិទ្ធផលថ្មីៗ សូមសម្ដែងនៅមោទនភាពចំពោះការកើតឡើងនៅសមិទ្ធផលថ្មីៗជាច្រើននៅក្នុងទីអារាមដ៏មានវ័យចំណាស់ប្រមាណ140ឆ្នាំមួយនេះព្រមជាមួយនឹងការអរគុណចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គគណៈកម្មការអាចារ្យវត្តលោកតាជីយាជីនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទនាងខ្មៅរួមទាំងសប្បុរសជនចិត្តឆ្ងាយទាំងអស់ដែលបានចូលរួមចំណែកទំនុកបម្រុងដល់វត្តដ៏ចំណាស់នេះឲ្យរក្សាបាននៅភាពស័ក្តិសមទៅនឹងកិត្តិនាមដ៏ឧត្តុង្គ
ពីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភីរយអាចកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាអល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រូម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង0965965967
ผลิตภัณฑ์ปีสารอดอเมริกมาพี่บ่าวไอกติชิบาเล็กมวยสันละช้างกรอบเปียปูเวียนร่ำไรชื่อจงเกชื่อขนมอังตะกี้กระหายบาดใดบาดจึงบัญชีติ้งไอเล่นนี่มีนไปโจดำไรพิเศษเราหดดอสายสับพิโรยส่งตำแหน่งตำแหน่งส่งกายสับประมุยหนึ่งส่งกายสับประปีกายสับประมุยกายสับประมุยประมุยรอยหกสับประปีหนึ่งส่งกายสับปีกายสับประมุยกายสับประมุยหกสับประปี